មេរៀនទី77អំណានជីដូនជីតាជីដូនជីតាខ្ញុំមានវ័យចាស់ជរាណាស់ទៅហើយព្រឹកនេះម្ដាយឪពុកខ្ញុំនិងខ្ញុំយកនំចំណីផ្លែឈើទៅជូនគាត់យើងសប្បាយរីករាយណាស់នៅពេលបានទៅដល់ផ្ទះគាត់ព្រោះបានជួបលោកទាំងពីរគាត់បានអង្អែលនិងអោបខ្ញុំគាត់សាកសួរអំពីការរៀនសូត្ររបស់ខ្ញុំជីដូនជីតាខ្ញុំមានវ័យចំណាស់បន្តិចមែនតែសុខភាពគាត់នៅមាំមួនល្អខ្ញុំគោរពស្រឡាញ់ជីដូនជីតាខ្ញុំណាស់ព្រោះគាត់តែងទូន្មានខ្ញុំឲ្យខិតខំរៀនសូត្រនិងធ្វើខ្លួនជាកូនល្អការរៀនពាក្យកអំណានពាក្យជរាអានថាជរាវ័យអានថាវ័យសូត្រអានថាសូត្រខពន្យពាក្យជរាចំណាស់សេចក្តីក្រមគ្រាទ្រុឌទ្រោមវ័យអាយុកំណត់អាយុកពាក្យន័យដូចនឹងពាក្យជរាចាស់ចំណាស់ទ្រុឌទ្រោមខពាក្យផ្ទុយមាំមួនផ្ទុយនឹងទន់ជ្រាយសួរផ្ទុយនឹងឆ្លើយសំណួរ1តើជីដូនជីតាគេមានវ័យដូចម្ដេច2តើម្ដាយឪពុកគេយកអ្វីទៅជូនជីដូនជីតា3តើជីដូនជីតាសាកសួរគេអំពីអ្វី4ហេតុអ្វីបានជាគេគោរពស្រឡាញ់ជីដូនជីតាលំហាត់ចូលអានពាក្យខាងក្រោមដោយមិនបាច់ផ្សំនិងប្រកបឲ្យបានត្រឹមត្រូវជីដូនជីតាជរាម្ដាយឪពុកអង្អែលមាំមួនអោបវ័យចំណាស់ទូន្មានស្រឡាញ់សំណេរកចូលសរសេរតាមអានចម្លងពាក្យនិងល្បះខាងក្រោមជរាអង្អែលមាំមួនអោបវ័យជីដូនជីតាខ្ញុំមានវ័យចំណាស់បន្តិចមែនតែសុខភាពគាត់នៅមាំមួនល្អខចូលជ្រើសរើសពាក្យក្នុងប្រអប់ទៅបំពេញល្បះខាងក្រោមឲ្យបានត្រឹមត្រូវព្រោះវ័យគោរពព្រឹកនេះជរា1ជីដូនជីតាខ្ញុំមានវ័យចាស់ណាស់ទៅហើយ2ម្ដាយឪពុកខ្ញុំនិងខ្ញុំយកនំចំណីផ្លែឈើទៅជូនគាត់3ជីដូនជីតាខ្ញុំមានចំណាស់បន្តិចមែនតែសុខភាពគាត់នៅមាំមួនល្អ4ខ្ញុំស្រឡាញ់ជីដូនជីតាខ្ញុំណាស់គាត់តែងទូន្មានខ្ញុំឲ្យខិតខំរៀនសូត្រចូលតែងល្បះតាមរូបខាងក្រោមឲ្យបានត្រឹមត្រូវ